quyết cho. បាទជំរាបការបន្តកិច្ចដំណើរការនីតិវិធីសំណាក់ការឲ្យមុននឹងដល់វិការជូនទៅក្រមសហមេធាវីការពីក្តីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសំណួរដេញដោចំពោះសកស័យរូបនេះនៅទី1អង្គជំរាបសូមសកសួរទៅព្រះអញ្ញាថាអង្គជំរាបបានទទួលព័ត៌មានពីតំណាងសហព្រះអញ្ញាអន្តរជាតិតាមរយៈអ៊ីមែលពីសម្រាប់អាហារថ្ងៃត្រង់នេះហើយរហូតដល់ពេលនេះតើថាលោកថាព្រះអញ្ញាអន្តរជាតិតើមានអ្វីចង់បំភ្លឺបន្ថែមបញ្ជាក់បន្ថែមលើអ៊ីមែលដែលផ្ញើឡើងដោយថាព្រះអញ្ញារោគអន្តរជាតិកាលពីអំឡុងពេលអាហារថ្ងៃត្រង់នេះដែរឬទេYes, Your Honours, I do have a bit more information than was included in that email, and I hope I can answer some of the questions that I wasn't able to answer this morning. The total number of WRIs. The total number of witness statements, WRIs, that have been authorized by the ICIJ for disclosure, an additional 124 WRIs. We have now disclosed, as of yesterday, through that email, four of those that relate to the CHAM. These are the only ones that relate to the CHAM. All information relating to the CHAM will have been disclosed or was disclosed in that email. What remains then is another 120 witness statements, 16 investigation reports, and a few annexes to statements, and 4 or 500 civil party applications. Now, these are matters that we need following the orders that Your Honours gave about disclosures.នេះក៏ត្រូវធ្វើការបង្ហាញដែរយើងខ្ញុំត្រូវការពិនិត្យនៅឯកសារទាំងអស់នេះដើម្បីពិនិត្យមើលថាតើវាបំពេញលក្ខណៈវិនិច្ឆ័យដែលអង្គជំនុំជម្រះត្រូវឲ្យធ្វើការបង្ហាញនៅឯកសារទាំងអស់នេះដែរឬក៏អត់នោះហើយដូច្នេះដោយដែលអង្គជំនុំជម្រះបានបង្កប់ឲ្យមកហើយខ្ញុំស្មានប៉ាន់ប្រមាណថា1,500 to 2,000 pages, not counting civil parties. So I propose that we, of course, will prioritize it, that we go through that, and we will first, of course, concentrate on disclosing and exonerating and mitigating information. The same time, we'll identify what will be subject of the 7 formal motions, and those will follow. I can also indicate that, based on a very preliminary review,យោងទៅតាមការពិនិត្យជាបឋមគឺថាឯកសារជាង30នៃកំណត់កំហិតស្ដាប់ចម្លើយគឺថាមានជាប់ពាក់ព័ន្ធទៅនឹងជនជាតិវៀតណាមនិងខ្មែរក្រមយើងខ្ញុំនឹងព្យាយាមកំណត់អត្ថិភាពនៃឯកសារទាំង124នេះដូច្នេះសូមអរគុណច្រើនលោកប្រធានបាទអរគុណនៅព័ត៌មានបន្ថែមចុងក្រោយនេះបាទតទៅនេះអង្គជំនះសម្រាប់អំពីលំដាប់លំដោយស័ក្តិសិទ្ធិដែលនឹងមកផ្ដល់ប្រសិទ្ធិកម្មសម្រាប់សប្តាហ៍ក្រោយអង្គជំនះបានស្ដាប់ដោយសន្តិធម៌ទាំងមត់ពីភិក្ខីស្ដីពីកិច្ចដាក់បង្ហាញឯកសារនានារបស់សហប្រញ្ញាអន្តរជាតិហើយនឹងពីលំដាប់លំដោយស័ក្តិសិទ្ធិសម្រាប់សប្តាហ៍ក្រោយអង្គជំនះក៏បានប្រឹក្សាយោបល់ជាមួយនឹងអង្គភាពគំពីស័ក្តិសិទ្ធិនិងអ្នកជំនាញស្ដីពីលទ្ធភាពរបស់ស័ក្តិសិទ្ធិនឹងដើមរងរដ្ឋរនីណាដែលអាចមកផ្ដល់តិក្កកម្មបានសម្រាប់សប្តាហ៍ក្រោយនេះផងដែរអង្គជំរះ
សម្រាប់ច្បាប់លក្ខកម្មសាកសីនានាទៅតាមលំដាប់បន្តដូចខាងក្រោមដោយចាប់ពីថ្ងៃទី11ថ្ងៃច័ន្ទទី11ខែមករាឆ្នាំ2016 1គឺសាកសី2 TCW 987 2 2 TCW 988ហើយនឹង3 2 TCW 928ហើយបន្ទាប់ពីការស្ដាប់សក្ខីកម្មសក្តិខាងលើនេះអង្គជំរះក៏គ្រងនឹងស្ដាប់សក្តិកម្មសក្តិដែលមានអត្តនាម PTTW 894ហើយនឹង PTCW 938ផងដែរសូមភិក្ខុជ្រាបបាទជាបន្តទៅនេះអង្គវាផ្ដល់វិការជូនទៅមេធាវីការពិក្តីលោកនួនជាដើម្បីមានឱកាសបន្តការតាំងសំណួរដីដោលចំពោះសក្តិសូមជួយThank you, Mr. President. សូមអរគុណលោកប្រធាន Mr. Witness. ជំរាបសួរលោកសាក់សី Before the lunch break, មុនពេលសម្រាប់ពិសាបាយថ្ងៃត្រង់ខ្ញុំសួរសំណួរលោកអំពីការចាប់ខ្លួននៅក្នុងភូមិរបស់លោកនៅក្នុងឆ្នាំ1974 Do you know whether by December លោកដឹងថានៅក្នុងឆ្នាំខែធ្នូឆ្នាំ74មានការចាប់មេដឹកនាំចាមលោកភូមិត្រីនោះគឺថាវាធ្វើឲ្យមានការងើបបះបោដែរឬទេនៅខែធ្នូដូចអត់មានទេThere might have been two rebellions in your village. អាចមានការបះបោពីរលើកនៅក្នុងភូមិរបស់លោកខ្ញុំសួរការបះបោលើកទី1ដោយសារថានៅពេលជប់សម្រាប់ខ្ញុំសួរពីឈ្មោះម៉ាត់លីyou know personal but មែនម៉ាត់លីដែលលោកស្គាល់ច្បាស់លាស់នោះទេគឺម៉ាត់លីដែលជាមេដឹកនាំចាម He toldAn American scholar or Australian scholar, Ben Keenan, ជាទស្សនវិទូជនជាតិអូស្ត្រាលីថាមានការបះបោរនៅក្នុងឆ្នាំ1974ដែលនាំឲ្យមានការចាប់ខ្លួនជាច្រើននោះតើលោកមានដឹងអំពីការចាប់ខ្លួនលើកទី1ប្រហែលជាមួយឆ្នាំមុនការបះបោរលើកទី2លោកដឹងទេបាទនៅខ្ញុំចាំបានថានៅចុងឆ្នាំ1973នោះមានការបះបោតូចមួយនៅភូមិត្រាទី5មិនមែនភូមិខ្ញុំទេគឺភូមិត្រាទី5ក្នុងឃុំត្រាហ្នឹងហើយកាលនោះមានការចាប់ខ្លួនតាមខ្ញុំប៉ាន់ស្មានមើលលើឡានទៅប្រហែលជា20នាក់let me read to you this excerpt from the scholar's book ចេញពីសៀវភៅលោកបានកេនិនទស្សនបទូនកឯកសារ3/1593 ជាភាសាអង់គ្លេសសម្រងគឺដូចតទៅនេះនៅខែធ្នូឆ្នាំ74ការចាប់ខ្លួនមេដឹកនាំចាមនៅភូមិត្រាឃុំក្រូចឆ្មាស្រុកក្រូចឆ្មាគឺថានាំឲ្យមានការបះបោតួលេខនៃការចាប់ខ្លួនមិនដឹងច្បាស់លាស់ទេក៏ប៉ុន្តែចាមគឺថាដែលងើបធ្វើការបះបោយ៉ាងធំនោះគឺថាគឺកើតមាននៅក្នុងតំបន់21គឺអ្នកដែលគ្រប់គ្រងទៅដល់សម្ដេចសេននុនិងវៀតណាមប្រភពអ្នកផ្ដល់ព័ត៌មាននេះគឺឈ្មោះម៉ាត់លីតើការបះបោមួយនេះឬដែលលោកថាលោកដឹងដែរនោះដែលវាអាចកើតនៅក្នុងឆ្នាំ
73ប៉ុនតំណឹងចាប់ខ្លួនមនុស្សដែលស្មោះស្ម័គ្រជាមួយសម្ដេចរណបរដ្ឋមសេនុហើយនិងអ្នកដែលមានជាតិកំណើតនឹងពីវៀតណាមលោកដឹងដែរទេ រឿងនឹង ខ្ញុំ មិន ដឹង ទេ រឿងនឹង រឿង ជ្រៅ ជ្រះ ដូច លោក មាន ប្រសាសន៍ អញ្ចឹង ខ្ញុំ អត់ ដឹង ទេ That's no problem, Mr. Witness. I move on now to 1975. លោក សាក់សី ឥឡូវ ខ្ញុំ បន្ត ដល់ ឆ្នាំ 75. Again, I move to Manzain's statement. ខ្ញុំ និយាយ អំពី ចម្លើយ របស់ ឈ្មោះ Manzain. Eva Osman. ដែល ឆ្លើយ ជូន Isa Osman នេះ គឺ ឯកសារ 7675 និយាយ ភាសា ខ្មែរ 002-21-853 ប្រាំង 002-239-924-924 002-21-589 Now this person from another village, not your village, but Sasai Rup ni mok pi phum sei te, mon men phum robos lok te, keu mok pi phum Srai Khlang. By 1975. Ka tha nou chnam 75. Carried out indiscriminately. Ka chap khluon keu tha chap leng reung mok hai. Khnyom som suor lok Maitri ka pia kdai lok ban phdol aikasa yong hai, lok mon ban yong to leu chmlai dae ban mok pi ka thvoe tirunakam te hai. មេធាវី កាពីក្តី អត់ ទេ លោក ស្រី ចៅ ព្រំ នេះ គឺ ជា សិភៅ របស់ អ៊ីសា អូស្មាន ប៉ុន្តែ គាត់ បាន ប្រើ ឯកសារ នេះ ថា ជា ប្រពៃការ សួរ ចម្លើយ ដោយ ធ្វើ ការ ធ្វើ ទរណ កម្ម I just gave that E3 number so ខ្ញុំ បាន ផ្ដល់ ឯកសារ E3 រួច ហើយ នៅ ក្នុង ចម្លើយ របស់ គាត់ ឆ្លើយ ជូន ទៅ លោក ដីសា អូស្មាន So he's saying, I apologize, but could I just get the ERN because I have a different document from the chairman. I have E3/7675. I believe of... his book there are actually two versions ថា សិភៅ របស់ គាត់ នោះ គឺ មាន 2 ច្បាប់ but I'm quoting from E3/7675 E3 នឹង 2 នោះ ប៉ុន្តែ ខ្ញុំ យក E3 លើ ERN គឺ 002-21-859 and the numbers that I just quoted in Khmer and French ខ្ញុំ ទៅ ដក ស្រង់ ERN នេះ ជា ភាសា ខ្មែរ ទេ លោក សាក់សី បុគ្គល រូប នេះ មក ពី ភូមិ ស្វាយ ឃ្លាំង ក្នុង ឆ្នាំ 1975 ហ្នឹង មាន ការ ចាប់ ខ្លួន រែង កាក់ លេង រឹង មក ហើយ ជួន កាត់ ចាប់ ពេល យប់ ជួន កាត់ ចាប់ ទាំង ថ្ងៃ តែ ម្ដង Rumors had it. ហើយ គាត់ បន្ត ទៅ ទៀត ថា ពាក្យ ចចាម អារ៉ាម ថា ខ្មែរ ក្រហម នឹង ចាប់ អ្នក ណា មិន ក៏ ដោយ ឲ្យ តែ ជាប់ ពាក់ ព័ន្ធ នឹង ចលនា ខ្មែរ ស Hundreds were arrested. ប្រជាជនរាប់រយនាក់ត្រូវបានចាប់ខ្លួនសំណួររបស់ខ្ញុំសួរថាតើលោកមានបានដឹងការចាប់ខ្លួននៅដើមឆ្នាំ 1975 និងចុងឆ្នាំ 75 ដែរទេហើយតើលោកស្គាល់ដឹងឬក៏ធ្លាប់ឮអំពីចលនាខ្មែរសនេះដែរទេសាស្ត្រាចារ្យមកតន់ឆ្លើយតបសូមជឿលោកសាភិញាអន្តរជាតិសាប្រញ្ញាអន្តរជាតិ person that you saw Osman talked about ដោយសារអូស្មាន គាត់និយាយអំពីការចាប់ខ្លួននៅភូមិផ្សេងក្រៅពីភូមិរបស់សាក់សីរូបនេះខ្ញុំមិនដឹងថាតើសាក់សីរូបនេះដឹងអំពីការចាប់ខ្លួននៅឆ្នាំ1975នៅភូមិស្វាយឃ្លាំងឬក៏នៅភូមិត្រាទេខ្ញុំសួរតែភូមិត្រាទេដោយសារថាគាត់ថាមានការចាប់ខ្លួនច្រើននៅស្វាយឃ្លាំងនោះដែលជាប់ពាក់ព័ន្ធទៅនឹងចលនាខ្មែរសដូច្នេះសំណួររបស់ខ្ញុំសួរថាតើអ្នកដែលគេចាប់ខ្លួននៅក្នុងភូមិរបស់លោកក្នុងឆ្នាំ 1975 ហ្នឹងគឺចាប់ខ្លួនដោយសារតែមានការជាប់ពាក់ព័ន្ធទៅនឹងចលនាខ្មែរសនេះដែរឬក៏យ៉ាងណាការនោះមានចាប់ខ្លួនមែន
ក៏ប៉ុន្តែរឿងពាក់ព័ន្ធនឹងខ្មែរណាខ្ញុំមិនដឹងទេឃើញតែការចាប់ខ្លួនSo, not in relation to arrest in 75, but also not at all. មិនមែនត្រឹមតែពាក់ព័ន្ធទៅនឹងការចាប់ខ្លួននៅក្នុងឆ្នាំ1975តែមួយនោះទេប៉ុន្តែការចាប់ខ្លួនដទៃទៀតនោះតើលោកដឹងទេហើយចុះលោកធ្លាប់ឮសូរពាក្យថាចលនាខ្មែរសនេះដែរទេកាលចុង74ខ្ញុំមិនឮថាខ្មែរសប៉ុន្តែខ្ញុំមិនដឹងថាខ្មែរសនោះមកពីប្រភពណាមកតាកតងកន្លែងណាខ្ញុំមិនដឹងទាំងអស់ And do you remember what it was that you heard? ហើយលោកចាំដែរអ្វីដែលលោកបានឮនៅក្នុងឆ្នាំ74 75អំពីចលនាខ្មែរសហ្នឹងលោកឮថាម៉េចដែរខ្ញុំគ្រាន់តែឮថាមានចលនាខ្មែរសប៉ិនមិនដឹងមូលដ្ឋានគេនៅទៅណារូបរាងគេយ៉ាងម៉េចខ្ញុំមិនដឹងទេvery well let's now move to មន្ត្រីទីលោកសាក់សៃឥឡូវនេះខ្ញុំចូលអំពីការបះបោលើកទី2នៅក្នុងរបស់លោកកបបលោកនេះគឺនៅក្នុងឆ្នាំ1975នៅក្នុងកំណត់ខែស្ដាប់ចម្លើយរបស់លោកលោកថាការបះបោក្នុងឆ្នាំ1975តើត្រឹមត្រូវដែរទេដែលថាការបះបោក្នុងឆ្នាំ1975ហ្នឹងគឺកើតឡើងនៅក្នុងខែតុលា1975នៅភូមិត្រាខ្ញុំមិនដាល់ថាមានបះបោក្នុងឆ្នាំ1975ទេខ្ញុំបានប្រាប់ថាមានការបះបោនៅឆ្នាំ1973នៅភូមិត្រាទី5So in Tree Village in October 75 according to you ជានៅនៅក្នុងភូមិត្រាក្នុងខែតុលា1975នោះគឺមិនមានការបះបោនៅក្នុងភូមិត្រារបស់លោកនេះទេត្រឹមត្រូវទេការបះបោអត់មានទេប៉ុន្តែការបង្ក្រាបមានNo rebellion in Tree Village but a crackdown in Tree Village is that what you're saying? អញ្ចឹងលោកកំពុងតែនិយាយថាមានការបះបោក្នុងភូមិត្រាទេប៉ុន្តែមានការចាប់ខ្លួនអញ្ចឹងឬមានការបង្ក្រាបអញ្ចឹងឬបាទប៉ិតមែន let me read to you ខ្ញុំសូមអានសំរងមួយដែលចេញពីសៀវភៅរបស់លោក Ben Kennan ជាទស្សនវិទូជនជាតិអូស្ត្រាលីលោកប្រធានគឺឯកសារ Let me see E3 3159 excuse meលើ159 And Keenan in his book on English នៅក្នុងសៀវភៅរបស់គាត់ EN គឺ EN អង់គ្លេស0 7 6 3 0 0 6 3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  0 6
Some of the young, I can't be jobs and know about him, some dots wrong. French person, French witness, François Ponchot. Say you didn't get Baran, but that was François Ponchot, got the Yaytan, some dots wrong. That in November 75, Ponchot, Ban Yaytan, Lokunong Kai, which you got upon Pombun Roger, the Pram Jam, Lokunong Pum Trias of Crochima, got Bang Babao Dai. Then the Khmer Rouge tore the village apart with B-40s and smashed the heads of any survivors with pick handles.
What I was, the reason I rose when council read the ERN is I have a completely different set of ERNs for 1593. Now I know this book was corrected earlier this year because some pages were missing. So it could be that council has the wrong version or what I just got on Xylab. But I just got on Xylab. I could make a mistake with French and Khmer, but not with English. But it may be an old version. Perhaps to make it easy, you just give me the page of the book. It would be the same whether it's the new version or the old version. Mr. Witness, this particular French person describes a very serious crackdown of rebellion of people's heads being smashed, corpses thrown in the river, etc. ខ្ញុំ អត់ ធ្លាប់ លឺ ទេ Have you heard of the crackdown of the rebellion in the neighboring villages? Have you heard of what happened there? ខ្ញុំ ធ្លាប់ លឺ បង្ក្រាប នៅ ភូមិ តា បះ បោល នៅ ភូមិ កោះ ផល ហើយ នឹង ស្វាយ ឃ្លាំង លឺ ថា បាញ់ សម្លាប់ យ៉ាង រង្គាល នៅ កន្លែង នោះ ហើយ ក្រោយ ពី កន្លែង នោះ មក ក្រោយ ពី បង្ក្រាប កន្លែង នោះ មក ភូមិ ត្រៀ ដែល ភូមិ មិន បះ បោល គេ មក បង្ក្រាប ភូមិ នេះ ទៀត Let me read to you an excerpt from this same person on same page from his story to Osman. He says the following. Drum beats from the mosque sounded the signal for the villagers to rise up together and rebel. And there was no reaction that evening. At 9 o'clock, I saw an additional force of hundreds just arrived wearing uniforms different from those of the district troops. They had backpacks and all types of weapons. They fired heavy weapons and small arms at the rebels. Khmer Rouge boats swept the river banks with continuous fire. Six Khmer Rouge soldiers were stabbed to death. When I just read that excerpt to you, does that sound familiar? I still don't know about the crackdown of the rebellion in Swai Kleang and Kopal.
បាទខ្ញុំគ្រាន់តែបានលើការបះបោបង្ក្រាបនៅស្វាយឃ្លាំងនោះឮថាក្រុមបះបោនោះបាញ់ស្លាប់មេបញ្ជាការយោធាស្រុកក្រូចឆ្មាម្នាក់តែប៉ុណ្ណោះBut do you remember hearing the firing of heavy weapons? Lok ban lue ka banh plong kampleung thum de. Hai ning ka prao prah tuk ban chen pi tuk mo. Ni che robiep ta ke anuvat no knok ka bongkrap no knok phum nu lok lue te. Nai tvai khleang khnyom at lue te pruoh chngai pi phum khnyom pahal chieng 10 kilo.ដប់គីឡូដីខ្ញុំគ្រាន់តែលើតាមគេទេខ្ញុំមិនដែលឃើញនឹងដែលលើទេDid you personally see ខ្លួនលោកតាល់នេះបានឃើញកងទ័ពមកពីស្រុកក្រូចឆ្មាឬក៏កងទ័ពមកពីកន្លែងផ្សេងផ្សេងទៀតស្លៀកពាក់ឯកសណ្ឋានខុសៗគ្នាដែរទេកាលមកបកក្រាបនៅភូមិត្រៀខ្ញុំបានឃើញបានលើគេនិយាយថាទ័ពតំបន់មានឯកសណ្ឋានយោធាខៀវហើយនឹងទ័ពស្រុកក្រូចឆ្មាខ្លះAnd how do you remember? Just a look, Jam. How do you remember that is that what they were telling you? What is it exactly that they were saying about the soldiers? Away that they prab lok ni ta ke prab lok oy ban lomat yang doich nich dae chompu te hien tiang nu chompu kong top te nu te hien tiang nu mao da dombong prek lang da chap neak dal mien chmuoh dal ke trou chap nong.គេចាប់មកសាទៅហើយក្រោយមកគេដើរហៅប្រជាជនចោះដីទាំងអស់ទៅប្រជុំតាមភូមិតាមភូមិដើម្បីតកល់ទោសតែម្ដងBut I'm especially interested what you can tell me what you heard ខ្ញុំមានចំណាប់អារម្មណ៍ចង់ដឹងអ្វីដែលលោកបានឮបានឃើញទីហ៊ានមកពីថ្នាក់ស្រុកតាតំបន់នេះតើលោកចាំអ្វីខ្លះទៀតពាក់ព័ន្ធទៅនឹងកងទ័ពទាំងនោះខ្ញុំមិនឃើញអីទៀតទេឃើញតែប៉ុណ្ណឹងឃើញតែកងទ័ពដំបងនោះចាប់អ្នកដែលមានឈ្មោះនោះប្រហែលជា50-60អ្នកចាប់ចងទាំងខ្សែទៅហើយក្រោយមកដល់ហៅប្រជាជនចោះដីទាំងអស់ជុំម្ដុំមកភូមិមកកន្លែងមកភូមិមកកន្លែងទៅរួចទៅមានយោធាខ្លះដើររើផ្ទះតាមក្រោយAnd do you know howតើ villagers were able to make a distinction between អ្នកភូមិអាចញែកឲ្យដាច់ពីគ្នាថាកងទ័ពណាមកពីស្រុកក្រូចឆ្មាហើយនឹងកងទ័ពណាមកពីថ្នាក់តំបន់ទេប្រជាជនអាចញែកឲ្យដាច់ពីគ្នាអញ្ចឹងបានទេមិនអាចញែកបានទេព្រោះប្រជាជនអត់ស្គាល់តលសោះLet me read to you a small excerpt ខ្ញុំសំហានសម្រងខ្លីមួយ a statement ចេញពីចម្លើយ a witness របស់សាក្សីម្នាក់ who unfortunately cannot testify ដែលសាក្សីរូបនេះ997 his name is Sarsam Mek
English ERN 00274336, French 00285329, and Khmer 00250943. This witness is a combatant of East Zone Battalion 55, and he said Battalion 55 of the East Zone was used, quote-unquote, suppressed the Cham Rebellion. This battalion was under Sector 21 military staff. Have you ever heard that Battalion 55 belonging to the Sector 21 military staff was involved in the crushing of the rebellion in 1975? Have you ever heard that the present Prime Minister of this country, Hun Sen, was the superior commander of Battalion 55, was involved in crushing the rebellion in Phompal and Swaikleng? The rebellion in 75. How many people were killed in 75? It appears to me that the record may be consistent.
អាចនឹងធ្វើមានការផលច្រឡំពីព្រោះមេធាវីបានអានពីអ្វីដែលការបង្ក្រាបនៅក្នុងកោះមួយផ្សេងទៀតហើយក៏សួរទៅសាក្សីនេះថាតើគាត់យល់ឃើញម្ដេចប៉ុន្តែសាក្សីគាត់និយាយពីអ្វីដែលគាត់បានសង្កេតឃើញនៅក្នុងភូមិរបស់គាត់ប៉ុន្តែមេធាវីការពារក្តីបែរជាសួរគាត់ឲ្យផ្ដល់យោបល់ពីអ្វីកើតឡើងនៅក្នុងភូមិផ្សេងអញ្ចឹងគឺថាក៏បែរទៅសួរសាក្សីតែពីអ្វីដែលនៅភូមិត្រាដែលគាត់រស់នៅទីនោះគាត់បានដឹងបានឮអ្វីដែលនៅក្រៅភូមិព្រាមិនក៏បីមេធាវីកុបេទោះបីជាគាត់មិនបានឃើញនៅភូមិផ្សេងក៏ដោយក៏ប៉ុន្តែភូមិនោះវានៅជិតស្វាយក្លាំងនៅជិតភូមិគាត់ហើយកោះផលនៅម្ខាងត្រើយម្ខាងនៃទន្លេគឺជាកោះនៅក្នុងទន្លេហើយជាទីតាំងដែលវានៅប្រហែលជា1គីឡូម៉ែត្រអីពីកន្លែងគាត់តែប៉ុណ្ណោះហើយខ្ញុំដឹងថាការបះបោរជនជាតិចាមនៅឆ្នាំ1975នេះគឺដូចយើងដឹងហើយគឺថាជាការបះបោរដែលមានការរៀបចំប៉ុន្តែខ្ញុំរីករាយក្នុងការកម្រិតសំណួរខ្ញុំតកតងទៅនឹងកោះផលពីអ្វីដែលម៉ាត់លីគាត់និយាយពីការបោះបោបះបោនៅកោះផលលោកសាក់សីលោកអាចនឹងផ្ដល់មតិតកតងទៅនឹងអ្វីដែលម៉ាត់លីគាត់បាននិយាយដែលទេសាក់ព្រះញ្ញាលោកជាក្រុមបើសុំឲ្យសាក់សីនឹងសម្ដែងយោបល់បែបនេះដែលពីចម្លើយរបស់សាក់សីផ្សេងនោះនេះហើយក៏វាស្ថិតនៅក្រៅភូមិរបស់គាត់ទៀតគឺមិនច្បាស់លាស់ទេហើយមេធាវីការពារក្តីបញ្ជាក់ថាជាការបះបោរមានការរៀបចំនោះគឺជាចម្លើយដែលបានបញ្ជាក់ដោយការនិយាយនេះគឺថាវាខុសពីភ័ស្តុតាងហើយគឺភ័ស្តុតាងនិយាយថាតាមការសង្កេតរបស់គាត់គឺថាមានការប៉ុនប៉ងការជំជាតិចាំប៉ុន្តែហើយគេនិយាយថាអាចនឹងមានការបះបោរជនជាតិចាមហើយក្រោយមានការចាប់ខ្លួនជនជាតិចាមហើយថាគេបំរុងនឹងផ្ដួលរដ្ឋាភិបាលអញ្ចឹងហើយមេធាវីទៅពួកវិសាមភាពដែលសាក់សីដែលដឹងពីអ្វីដែលកើតឡើងនៅក្នុងភូមិផ្សេងទៀតហើយយើងមិនច្បាស់ថាមេធាវីការពារក្តីសួរនៅកន្លែងណានោះទេមេធាវីក៏ពេលខ្ញុំសូមឆ្លើយតបលោកប្រធានអញ្ចឹងសាក់ព្រះអញ្ញាសាក់ព្រះអញ្ញានេះគឺជាមនុស្សតែម្នាក់ដែលបដិសេធថាមិនមានការបះបោរជាក់លាក់ដែលត្រូវបានបង្ក្រាបដោយកងវរៈសនាធំវរៈសនាតូចហើយគឺមិនមានការអ្វីសង្ស័យទេគឺមានការបះបោរទ្រង់ទ្រីធំហើយមានការបង្ក្រាបហើយមានមនុស្សស្លាប់របួសនឹងច្រើនហើយអង្គហេតុនេះគឺស្ថិតនៅក្នុងភ័ស្តុតាងដែលផ្ដល់ឡើងដោយប្រធាននៃមនុស្សទី2នៃតំបន់21គឺប្រធាននៅរដ្ឋសភាគឺអុកមុនឈឿនហើយគាត់ពន្យល់ឲ្យយើងច្បាស់អំពីទលំទលាយអំពីការបះបោរនៅក្នុងឆ្នាំ1975ចក្រងហ្វែនបញ្ហាស្ថិតនៅក្នុងចំពោះមុខនេះគឺថាបាទយើងយកយកចម្លើយរបស់សាក្សីមួយមកតទល់មួយសាក្សីរូបនេះអំពីចំនួននៃជនរងគ្រោះហើយសំណួរដែលតកតងទៅថាអ្វីដែលសាក្សីអាចឆ្លើយបានគឺនិយាយតែពីភូមិរបស់គាត់បាទអញ្ចឹងគឺថាយើងសួរពីអ្វីកើតឡើងក្នុងភូមិគាត់ហើយយើងលោកដកស្រង់ពីសម្រងផ្សេងនៅភូមិផ្សេងមេធាវីកូពេសំណួរហ្នឹងគឺវាមានភាពខុសគ្នាយ៉ាងច្បាស់ដើម្បីកំណត់ថាភូមិទាំងពីរកោះផលស្វាយក្លាំងហ្នឹងវាខុសគ្នាពីព្រោះជាភូមិនៅជិតគ្នាខ្ញុំចង់សួរគាត់ថាតើគាត់ដឹងអ្វីខ្លះអំពីជនរងគ្រោះនៅក្នុងការបះបោរនឹងហើយនឹងតើគាត់អាចឆ្លើយដូចម្តេចបានចំពោះចម្លើយដែលម៉ាត់លីគាត់បានឆ្លើយក្នុងប្របតសម្ភារនោះគឺខ្ញុំមិនចង់បានអ្វីលើសពីនឹងទេលោកស្រីចៅក្រមSo Mr. Britton, I'm sure you forgot the question, but Matli looks as if he had pledged សំណួរម៉ាត់លីបាននិយាយថាមានជនរងគ្រោះជាច្រើននៅពេលដែលគេបង្ក្រាបជនជាតិចាមនៅក្នុងការបះបោរឆ្នាំ1975តើលោកយល់ស្របជាមួយនឹងចម្លើយរបស់គាត់ឬក៏លោកមិនយល់ស្របទេរឿងនៅស្វាយក្លៀងហើយនឹងកោះផលខ្ញុំមិនដឹងទេព្រោះអីពីភូមិត្រាទៅកោះផលមិនមែន1គីឡូដោយលោកថានោះទេគឺជាង10គីឡូហើយពីស្វាយក្លៀងទៅកោះផលទៀតប្រហែលជា5-6គីឡូទៀត
hay khnyom thâm mình đăng thâm mình lư sô cặp phleung rương rai tưng ơ chnon nung cứ mần ai tẹt tong khnia ban đai nghi nu tê cứ bơ ba na thưa đâm na tơ mọ cơ bơ ba pô đê miên cơ bơ ba hay lục ơ khnyom đăng nơ cơ phol nơ svai khlang cứ khnyom ọt đăng tưng ơ. Fine. Mr. Vicope, but mình chia vậy tế lúc dạ sấy. I just mentioned it already. Hạt chim ban mình chia rồi mọi hơi. There's evidence that seems to suggest that the president was involved in the military crackdown on child rebellion. Nhiều rất một trai bảy chục bàn, nếu các bạn chơi luôn nơi khung cảnh bằng crab, cả bà bao chun chít chám nơi khay tôm lá, chân làm phong buồn rồi chết sập ram nơi cọp Paul hay nương xoài kleng. ហើយមនុស្សទី3ហើយសំរិនជាប្រធានរដ្ឋសភាគាត់ធ្លាប់ធ្វើជាប្រធានយោធានៅភូមិភាគបូព៌ាហើយជនរងជនស៊ីវិលដែលទទួលខុសត្រូវចំពោះការបោនេះគឺនៅក្រុងឆ្មានៅឋិតនៅក្នុងតំបន់21គឺជាសមាជិកប្រតិភិជាឈ្មោះ ឧបបុនឈឿនមកពីបព្វជិជនកម្ពុជាហើយខ្ញុំសូមដកស្រង់ពីបទសម្ភាររបស់គាត់ដែលគាត់បានឆ្លើយឯកសារ E3 លើ3 7 7 English ERN 0 5 0 2 0 6 and there seems to be only ហើយតំណងជាបាទមានភាសាបារាំង ERN 0 0 4 4 1 4 1 5 4 ហើយខ្មែរឬអឺពី3ចំណុចពីបទសម្ភាររបស់លោកអុកប៊ុនឈឿនឲ្យលោកស្ដាប់ហើយខ្មែរ ERN 0 0 4 4 3 6ដល់8 7ខ្ញុំនឹងដកស្រង់ពី3ចំណុចពីបទសម្ភាររបស់លោកអុកប៊ុនឈឿនឲ្យលោកស្ដាប់ហើយខ្មែរនៅត្រូវខាងកើតនៃប្រទេសកម្ពុជាទៅដែលភ្ជាប់ទៅអណ្ណាមជារដ្ឋអណ្ណាម He says they were all destroyed. គាត់និយាយថាអ្នកទាំងអស់នោះត្រូវបានគេបំផ្លាញគំនិតហើយគាត់និយាយអំពីចលនាទី2នៅថាកបាល់សជាបាទខ្មែរសគឺមកធ្វើប្រតិបត្តិការទូតទាំងប្រទេសនៅក្នុងឆ្នាំ 1973ដែលមានជនជាតិចាមនិងខ្មែររួមគ្នាយើងមិនអាចរកឃើញមេដឹកនាំ ហើយមិនដឹងថាអ្នកណាជាមេទេប៉ុន្តែយើងអ្នកនេះជាអនុស្នីឯងជាវរៈសនីប៉ុន្តែយើងមិនដឹងថាអ្នកនឹងមកពីណាទេហើយបន្តមកគេនិយាយចលនាក្បាលសនោះគឺថាត្រូវបានលួលលំហើយសមាជិកនឹងត្រូវបានគេចាប់តើលោកអាចឆ្លើយបញ្ជាក់ថាតើចលនាខ្មែរសឬក៏ក្បាលសនឹង លោកភ្លបលឺអ្វីស្រដៀងនឹងទេឬក៏លោកអាចបញ្ជាក់ជូនតុលាការដូចម្តេចបានពីចម្លើយរបស់គាត់នេះរឿងនឹងខ្ញុំមិនដែលលឺទេរឿងចលនាខ្មែរសគាត់តែលឺថាចលនាខ្មែរសបានលឺតែប៉ុណ្ណឹងដឹងមូលដ្ឋានរូបរាងគេនៅតាណាខ្ញុំអត់ដឹងទេ សូម ជួយ តាម រញ្ញា អន្តរជាតិ សាប្រញ្ញា
លោកលោកស្រីចៅក្រមការអាននៅចម្លើយដែលលោកមេធាវីក៏បានអាននេះនិយាយអំពីចលនានេះដើម្បីបង្កើតរដ្ឋចាមperson being interviewed in the អ្នកដែលផ្ដល់បទសម្ភាសន៍នៅក្នុងកិច្ចសម្ភាសន៍នោះនិយាយអំពីចលនានោះហើយផ្ដល់ជាប្រភពដែលជាព័ត៌មាននៅទំព័រនោះគឺមេធាវីមិនបានចំណុចនោះទេនេះតកតងទៅនឹងចម្លើយសារភាពរបស់ពួកគេដូច្នេះដោយជាក់ស្ដែងអ្វីដែលមេធាវីបានអាននោះគឺខ្លឹមសារយកមកពីសេចក្តីសារភាពដែលខ្មែរក្រហមគេបានចាប់ខ្លួនមេធាវីកូពេនេះជាតលហេកដល្អដើម្បីឲ្យបុគ្គលរូបនោះមកធ្វើជាសាក្សីលោកប្រធានលោកអង្គជំនុំជម្រះឆ្លាតដំបងគឺថ្ងៃទី18ខែធ្នូយើងបានដាក់សំណើហើយសូមឲ្យពួកគាត់មកធ្វើសាក្សីគឺឯកឧត្តមអុកប៊ុនឈឿនឲ្យមកធ្វើសាក្សីក៏ប៉ុន្តែចំណើរបស់យើងមិនបានជោគជ័យទេអញ្ចឹងបើយើងចង់ដឹងថាគាត់ពឹងផ្អែកទៅលើចម្លើយសារភាពឬក៏ជាភស្តុតាងដែលគាត់ដឹងពេលដែលគាត់ឆ្លើយប្រាប់ទៅអ្នកសម្ភាសគាត់នោះបាទលោកមេធាវីលោកដឹងច្បាស់លាស់ហើយថាព័ត៌មានដែលលោកយកមកទទួលសាក្សីនេះគឺជាប្រភពដែលបានមកពីការធ្វើទរណកម្មហើយលោកនៅតែព្យាយាមប៉ុនប៉ងក្នុងការធ្វើម្ដងហើយម្ដងទៀតឥឡូវនេះយើងមិនអនុញ្ញាតឲ្យសាក្សីឆ្លើយតបនឹងសំណួរនេះទេហើយសំណួរបែបនេះក៏លោកមេធាវីមិនគួរក៏បីប្រើប្រាស់ទៀតដែរហើយសូមអនុវត្តឲ្យបានមឹងម៉ាត់តាមក្តីណែនាំអនុវត្តរបស់អង្គជំរះក៏ដូចជាអនុសរណៈស្តីពីការប្រឆាំងនឹងអំពើទរណកម្មហើយសាក់ថ្ងៃមិនឆ្លើយតបនឹងសំណួរនេះទេលោកអាចសួរសំណួរផ្សេងទៀតតទៅទៀតបានមេធាវីកូពេខ្ញុំសូមអនុញ្ញាតឆ្លើយតបដោយគ្លីលោកប្រធានខ្ញុំយល់ថាចំហរបស់ចម្លើយរបស់សាលាដំបងតកតងទៅនឹងចម្លើយសារភាពស21ប៉ុន្តែគាត់មិនបាននិយាយអំពីស21ទេគាត់និយាយអំពីមន្ទីរស្រុកក្រូចឆ្មាគឺមន្ទីរសន្តិសុខក្រូចឆ្មាហើយជាអកុសលនោះគឺមិនមែនជាផ្នែកនៃអ្វីដែលយើងនិយាយនៅទីនេះទេថាដូច្នេះយើងទីណាក៏ដោយឲ្យតែព័ត៌មានបានមកពីការធ្វើទរណកម្មមិនឲ្យប្រើប្រាស់ទេវាជាព័ត៌មានមិនពិតហើយអង្គជំនះបានសម្រេចរួចហើយលោកតទៅមុខទៀតបើសិនបើលោកអស់សំណួរអង្គុយចុះអង្គជំនះនឹងផ្ដល់វិធានការឲ្យមេធាវីផ្សេងទៀតដែលនឹងបន្តសំណួរដេញដោលកុំឲ្យខាតពេលមេធាវីកូពេខ្ញុំយល់ហើយនេះជាបញ្ហាស្រួចស្រាវចំពោះអង្គជំនុំជម្រះចំពោះភាគីផ្សេងទៀតលោកប្រធានខ្ញុំសូមអនុញ្ញាតបន្តទៅលោកម៉ាត់លីម្ដងទៀតyou don't know Matt Lee លោកសាក់សីលោកមិនស្គាល់លោកម៉ាត់លីនោះទេhe spoke about ប៉ុនកតបាននិយាយអំពីការប្រតិបត្តិសាសនាខ្ញុំនឹងអានជូនលោកស្ដាប់អំពីចម្លើយរបស់គាត់នៅក្នុងឯកសារ E3/7821 Matley Cham the highest ranking Cham ជាចាមដែលមានឋានៈខ្ពស់នៅក្នុងរបបនោះដែរគាត់នៅក្នុងភូមិភាគបូព៌ាហើយគាត់ខ្លាយទៅជាសមាជិកសភានៅឆ្នាំ1976ហើយគាត់បាននិយាយថានៅក្នុងរបបប៉ុលពតនៅក្នុងឆ្នាំ1975ពិធីបុណ្យសាសនាមិនត្រូវបានហាមឃាត់ទេប៉ុន្តែនៅថ្ងៃ30កញ្ញាត្រូវបានគេលើកការហាមឃាត់ចេញហើយគេសួរអំពីការហាមឃាត់អំពីសាសនានេះគេសួរគាត់ហើយគាត់ឆ្លើយថាគេមិនមានការហាមនោះទេរហូតដល់តែថ្ងៃទី30ខែកញ្ញាឆ្នាំ1976តើវាអញ្ចឹងត្រឹមត្រូវដែរឬទេតាមអ្វីដែលលោកចងចាំនោះការនុងការហាមឃាត់ខាងសាសនាហាមផ្ដាច់នុងពីថ្ងៃរំដោះថ្ងៃវាយបែកភ្នំពេញពួកខ្មែរក្រហមវាយបែកភ្នំពេញហើយនឹងចាប់រឹតបន្តឹងតែម្ដង
បិទទាំងពហិបិទទាំងអស់រឿងសាសនាSo what you're saying is Matli is not correct. អញ្ចឹងលោកនិយាយថាម៉ាត់លីមិននិយាយត្រឹមត្រូវទេអ្វីដែលគាត់និយាយថាគេមិនបានហាមគាត់គាត់និយាយថាគេហាមនឹងដល់ថ្ងៃ30កញ្ញាឆ្នាំ1976ទេបានគេហាមអញ្ចឹងលោកនិយាយថាម៉ាត់លីនិយាយនឹងខុសឬយ៉ាងម៉េចរឿងនោះខ្ញុំមិនដឹងទេone last question សំណួរចុងក្រោយមួយអំពីលោកម៉ាត់លីហើយខ្ញុំដឹងថាមិនដឹងថាច្បាស់ថាណាមនុស្សនោះជាណាទេតែអាចទៅដែរឬទេដែលថាក្នុងឆ្នាំ2000មិនមែនជាត្រឹមតែជាសមាជិករដ្ឋសភានៅក្នុងខេត្តតំណាងខេត្តកំពង់ចាមទេប៉ុន្តែជាស្ថិតនៅក្នុងសមាជិកនៅឧត្តមក្រុមប្រឹក្សារាជបល្ល័ង្កផងដែរតើលោកបានដឹងពីរឿងនេះទេអពីលោកម៉ាត់លីនោះខ្ញុំមិនបានដឹងទេរឿងនោះThen my last question in relation to សំណួរចុងក្រោយរបស់ខ្ញុំតកតងទៅនឹងកម្មាភិបាលលោកភូមិភាគបូព៌ាតើលោកចាំដែលទេថាមេដឹកនាំភូមិភាគបូព៌ានោះនៅក្នុងឆ្នាំ1975អ្នកណាជាមេដឹកនាំភូមិភាគបូព៌ាខ្ពស់ជាងគេជាប្រធានភូមិភាគតើលោកចាំទេមេដឹកនាំខាងលើខាងភូមិភាគហើយតំបន់ខ្ញុំអត់ដែលដឹងទេមិនដឹងឈ្មោះអីអ្នកកាន់ភូមិភាគខ្ញុំអត់ដឹងទេដឹងតាមតឃុំខ្ញុំហ្នឹងSo in those years សំណួរអញ្ចឹងនៅរវាងឆ្នាំ1975ដល់1979លោកមិនធ្លាប់ឮពាក្យមនុស្សម្នាក់ឈ្មោះសៅភឹមទេឬបាទឮសៅភឹមខាងភូមិភាគប៉ុនមិនដឹងគាត់ទៅប្រធានឬអនុខ្ញុំមិនដឹងទេឮថាឮតែឈ្មោះសៅភឹមហ្នឹងI understand. មេធាវីកូពេបាទខ្ញុំយល់ខ្ញុំដឹងថាលោកមិនមែនជាកម្មាភិបាលបកកុំនេះកម្ពុជាទេប៉ុន្តែយ៉ាងហោចណាស់ក៏លោកមានតំណែងនៅឋានៈឃុំឋានៈភូមិនោះដែរហើយខ្ញុំនឹងអានសៀវភៅ Ben Kenan ដែលនិយាយអំពីលោកសៅភឹមហើយខ្ញុំនឹងដកស្រង់លោកប្រធានលោកគីណិនបានយងបុគ្គលម្នាក់ដែលមានឈ្មោះថាហែមហែមសាមិនបាទហែមសាមិនបាទគាត់ជាសមាជិកជាប្រធានគណៈកម្មការបដិវត្តន៍មួយក្នុងឆ្នាំ1975-76ហែមសាមិននិយាយថាតាមលោកប៊ិនខេណិនក៏ដកស្រង់សម្ដីគាត់ហែមសាមិន a Hanoi trained communist គាត់កុម្មុយនីសហាណូយជាអតីតអ្នកទោសនៅក្នុងភូមិភាគហើយគាត់បានបន្ទោសសៅភឹមដែលជាលេខាភូមិភាគអំពីការបង្ក្រាបជនជាតិចាមហើយគាត់ជាអ្នកចុះហត្ថលេខាចេញបញ្ជាក្នុងការបង្ក្រាបសម្រាប់ជនជាតិចាមនៅភូមិត្រីឆ្នាំ1974ខូខៅដល់ខូខៅហើយហឹមសាមិនក៏បាននិយាយថាសោពឹមជាចុះហត្ថលេខាលើប័ណ្ណបញ្ជាឲ្យសម្រាប់ចាមនៅក្នុងភូមិរបស់លោកហើយ
ហើយគាត់នឹងគឺជាមេរបស់ហេងសំរិទ្ធលោកហេងសំរិទ្ធនិងលោកហ៊ុនសែនតើលោកដឹងពីរឿងនឹងដែរឬទេលោកសាក់សីរឿងនឹងខ្ញុំអត់ដឹងតលសោះហើយព្រោះអីកាលនោះមិនមែនដូចសម័យបច្ចុប្បន្នមានព័ត៌មានអីហើយដឹងអ្នកដឹកនាំឈ្មោះអីដូចឥឡូវទេគឺគេលាក់ការជាទីបំផុតហើយជំនាន់ខ្មែរក្រហមនោះមានពីណាដឹងមេដឹកនាំឈ្មោះអីឈ្មោះស្រុកក៏មិនស្គាល់ដែរក៏មិនស្គាល់ថាប្រធានស្រុកនឹងឈ្មោះអីដែរខ្ញុំធ្វើការនៅឃុំនឹងស្គាល់តែមេឃុំនឹងអត់ស្គាល់ដល់ស្រុកអីទេអត់ដែលឃើញទេអត់ដែលទៅទៀតអត់ដែលទៅកន្លែងស្រុកទៀតMy last question មេធាវីកូពេសំណួរចុងក្រោយរបស់ខ្ញុំគឺព្រឹកមិញនេះលោកបាននិយាយអំពីគឺរណ្ដៅដែលលោកបានឃើញបន្ទាប់ពីឆ្នាំ1979លោកមិនបាននិយាយពិស្ដារអំពីស្ថានភាពពិស្ដារតកតងទៅនឹងរណ្ដៅសាកសពរណ្ដៅទាំងនោះទេតើអាចទៅរួចដែរឬទេពីអ្វីដែលលោកបានដឹងដែលបានលោកឆ្លងកាត់នោះគឺឆ្អឹងហើយនឹងសាកសពដែលលោកបានឃើញគឺជាជនរងគ្រោះនៃការបង្ក្រាបការបបោជនជាតិចាមនៅឆ្នាំ1975គឺហើយជាចលនាបះបោដែលត្រូវបានបង្ក្រាបដោយសមាជិករដ្ឋាភិបាលបច្ចុប្បន្ននេះកន្លែងរណ្ដៅនោះដំបងជាដីភូមិរបស់ប្រជាជននៅក្បែរនោះអត់ដែលមានរណ្ដៅឬមានភ្នោអីកន្លែងនេះម្ដងសោះហើយភ្នោនោះមកកើតមានពីឆ្នាំ1978មកនៅកំឡុងពាក់ឆ្នាំនៅកំឡុងពាក់កណ្ដាលឆ្នាំ1978ហើយក្រោយរំដោះបានឃើញរណ្ដៅនឹងតែម្ដងពីមុនមកគឺអត់មានទេThank you very much Mr. Wilkins. មេធាវីកូពេអរគុណច្រើនលោកសាក់សីបាទបាទទីបន្ទាប់នេះអំពីផ្ដាល់វិទ្យការជួនទៅក្រុមថាការពីក្តីលោកខៀវសំផនដើម្បីមានឱកាសតាំងសំណួរនេះដល់ចំពោះសាក់សីរូបនេះMerci monsieur le président. Sommes encore l'obtien. Bonjour monsieur le témoin. Je m'appelle Antadissé. Je suis co-avocat international de monsieur Tampon. À ce titre, je vais vous poser quelques questions complémentaires. Vous avez déposé sur l'interdiction de la pratique de l'islam à partir de 1975. Si j'ai bien compris votre déposition.Avant 1975, les Khmer Rouges étaient là, vous aviez le droit de pratiquer votre religion, c'est bien ça ? Que le pays de la mienne, c'est bien ça ? Bah, peut-être même, c'est bien ça.Est-ce que j'ai bien compris votre déposition? Je crois que c'est en répondant à une question de mon confrère de la partie civile. L'interdiction de l'exercice de la religion n'était pas simplement dirigée contre les musulmans, c'était l'ensemble des religions qui étaient considérées, je reprends vos termes, comme réactionnaires.Est-ce que c'est bien ça? Est-ce que j'ai bien compris votre déposition? បាទពិតមែនEst-ce que vous pouvez indiquer quelle était la position de votre famille lorsque vous avez été nommé par
les Khmers rouges au niveau de l'unité des jeunes. Quelle était la situation de votre famille? Est-ce que c'était une famille qui était aisée? Est-ce que c'était une famille pauvre? Est-ce que vous pouvez préciser? Est-ce que vous savez si ça, c'est un élément qui a joué dans le cadre de votre nomination? C'est un élément qui a joué dans votre nomination. Est-ce que on vous l'a dit cela? C'est quelque chose. Alors on va peut-être reprendre dans l'ordre. Qui est-ce qui a procédé à votre nomination? Et qui était le chef de village à l'époque? Et ce chef de village était Cham ou était Khmer? Et est-ce que c'est lui qui vous a dit que vos origines pauvres étaient à l'origine de votre nomination? Est-ce que c'est lui qui vous a parlé de cela? Vous avez indiqué que à Trier, il y avait un ensemble de villages, si j'ai bien compris. Il y avait trois villages Cham et deux villages Khmer. Est-ce que il y avait beaucoup de relations avant 70 entre l'ensemble de ces villages? Je vous remercie de cette précision et je vous excuse de cette erreur. Mais ma question reste la même. Est-ce qu'il y avait beaucoup de relations entre ces cinq villages Cham et ces trois villages Khmer? Est-il exact de dire que dans le cadre de la tradition musulmane, il est préférable pour les personnes de se marier une femme notamment en fonction de la religion musulmane, doit se marier de préférence avec un musulman? Et
Est-il exact également de dire qu'un homme musulman, lui, a le droit de se marier avec des personnes qui ne sont pas musulmanes, mais qui doivent être de la religion du livre, à savoir soit des personnes d'origine juive, soit des personnes catholiques? Est-ce que j'ai donc raison de dire que avant 75, les mariages se produisaient de façon générale entre Cham, simplement qu'il n'y avait pas de mariage, ou il n'y avait pas beaucoup en tout cas, entre Cham et Khmer? Il n'y a pas de souci, j'ai effectivement peut-être été un peu confuse. Est-il exact de dire qu'avant 1975, lorsqu'il y avait des mariages au sein de votre, communauté, c'était des mariages entre Cham, entre eux, et non pas entre des Cham et des Khmer? J'en reviens maintenant à la période à partir de 1975. Vous avez évoqué un certain Ho, chef de district. Est-ce que vous lui connaissez un autre nom? A priori, Ho serait un alias révolutionnaire. Est-ce que vous connaissez d'autres noms qu'il utilisait? Bat nhom som mdong tiet tha ho chumnon ho men men 1975 te keu. Quelle fréquence est-ce que vous voyez ce Ho, chef de district? Et lors de ces deux occasions, est-ce que vous l'avez vu se déplacer à moto ou vous ne savez pas? Est-ce que vous pouvez indiquer à la Chambre quel était l'objet de la réunion avec Ho ce jour-là? Et nous sommes d'accord que c'est la seule réunion à laquelle vous avez assisté, au cours de laquelle Ho était présent. C'est bien ça. Bien.
Vous avez évoqué une discussion, j'ai oublié à quelle date vous la situez, avec un responsable de sécurité qui vous a posé des questions sur la présence de Cham dans votre village. Est-ce que vous pouvez me rappeler à quelle date est-ce que vous situez cet entretien? ໃນ ឆ្នាំ 1977 ຕັ້ງ ຂ້ອຍ ມັນ ຈະໃຈ ຈຸມួយ គាត់ ទេ គាត់ ສູ້ ຂ້ອຍ ຖ້າ ປະເທດ ນັ້ນ គេ ໄປ ນາ ອໍ ຂ້ອຍ ຖ້າ ປະເທດ ຈົນຈິດ ຈາມ គេ ຈະລຽຍ ຕັ້ງ ປີ ឆ្នាំ 1000 ຈົ່ງ ឆ្នាំ 1975 ມາ ໂຕ ຂ້າງ ພຸມ ພຽກ ກະດາລ ອໍ ໃຫ້ ໃຫ້ គាត់ ກໍ ບັນທາມ ຄົນ ອ້າຍ ຖ້າ ຈາມ ອໍ ຕັ້ງ ນີ້ ອະນາ គាត់ ໂຕ គេ ຢູ່ គេ ກົມຕິດ ຕໍ ລະ ອໍ Comment avez-vous su que cette personne était responsable de sécurité? Et est-ce que vous pouvez rappeler qui était le chef de la commune en 77? Et ce responsable de sécurité, vous avez indiqué qu'il était accompagné de quelqu'un? Est-ce que vous savez quelle était la fonction de la personne qui l'accompagnait? J'ai une question qui va peut-être vous paraître naïve, mais je ne connais pas bien le faciès des personnes qui sont d'origine Cham, mais que lorsque je vous regarde, je trouve que vous ressemblez beaucoup à une personne d'origine qui pourrait être d'Afrique du Nord. Ou, vous n'avez pas un physique khmer, à mon sens. Vous allez peut-être me corriger. Donc, ma question est de savoir, lorsque cette personne vous a posé des questions sur les Cham, est-ce qu'elle ne vous a pas posé des questions sur votre apparence? គេមិនសួរអ្វីទាំងអស់គេសួរគេអត់ដឹងថាខ្ញុំចាមផងកាលនោះខ្ញុំនិយាយខ្មែរច្បាស់យ៉ាងឥឡូវនេះព្រោះកាលនោះនិយាយតែខ្មែរអត់និយាយចាមសោះអញ្ចឹងគេដឹងថាខ្ញុំខ្មែរគេសួរនោះគេអត់ដឹងថាខ្ញុំចាមទេហើយគេមិនសួរពីអតីតកាលឬខ្ញុំជាអ្វីទៀតទេ ខាងក្រុមវិការពិគ្រីលោកគឺសំផនតែមានសំណួរដូចច្រើនទៀតតែត្រូវការពេលវេលាប្រហែលប្រមាណទៀតក្នុងការតាំងសំណួរសាក់សីរូបនេះដើម្បីអង្គជំរះមានព័ត៌មានសមស្របសម្រាប់ជម្រាបជូនទៅខាងកិច្ចការដឹកជញ្ជូនបុគ្គលិកអបតកតឡប់ទៅរាជធានីភ្នំពេញវិញ Mes questions ne sont plus très nombreuses, Monsieur le Président. Je pense que j'en ai pour maximum 15 à 20 minutes. Et mon confrère Koussamon m'a confirmé qu'il n'a pas de questions. Donc ce serait la fin de question pour l'équipe de Kyo Sampan.
ហើយលើនដល់ពេលសម្រាប់ហើយអំពីប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង 3 សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមុនពេលរដ្ឋបាលតុលាការត្រង់រួមផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំរយៈសាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលជប់សម្រាប់នឹងអញ្ជើញគាត់រួមទាំងមេធាវីប្រឹក្សាសាក់សីមកកាន់កន្លែងផ្ដល់សេកម្មនៅក្នុងបន្ទប់សម្រាប់ការនេះនៅវេលាម៉ោង 3សម្រាប់ចុះ